បាទគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបានវិបុរវត្តបងប្អូនណាបាទថ្ងៃនេះយើងមានរបស់លេងថ្មីជាមួយនឹងអឺ Kawasaki បាទ Versys 300X 019បងប្អូនណាបាទម៉ូតូស្អាតបងប្អូនបាត់តប្រើប្រាស់ស្រុកខ្មែរបងប្អូនណាបាទទឹកថ្នាំស៊ីនបងប្អូនណាបាទទឹកថ្នាំខោអាវស៊ីនបងប្អូនបាទម៉ាស៊ីនសនំម៉ាស៊ីនស្អាតទេបងប្អូនណាបាទម៉ាស៊ីនស្អាតបងប្អូន សិនសនំសិនទឹកថ្នាំសិនសនំបងប្អូនណាបាទតដោះរុះរើទេបងប្អូនបាទហើយអឺសម្រាប់អាកាងខាងក្រោយនេះកាងសម្រាប់ដាក់ធុងមានណាបងប្អូនណាបាទប៉ុន្តែខ្ញុំអត់តបានចាប់កាងសម្រាប់ដាក់ធុងមានតែធុងអត់មានទេមានតែកាងបងប្អូនណាបាទហើយម៉ូតូនេះសម្រាប់បងប្អូនដែលនិយមចង់ជិះរបៀប adventure បងប្អូនណាបាទបោះតង់រុកព្រៃឯងអានេះស្អាតណាបងប្អូនណាកម្លាំងម៉ាស៊ីនវា 300 cc ម៉ាស៊ីន2បាទស៊ីឡាំង2បាទស៊ីសាំងតិចបងប្អូនស៊ីសាំងតិចហើយអឺស្ទុះល្អខ្លាំងបងប្អូនណាបាទស្រាលស្រួលជិះបងប្អូនបាទសំខាន់ម៉ូតូស្អាតបងប្អូនម៉ាស៊ីនសនំបងប្អូនណាបាទម៉ាស៊ីនខ្មៅក្រឹបបងប្អូនណាបាទធានាស្អាតជូនបងប្អូនបាទពុកម៉ែបងប្អូនមកចាប់អារម្មណ៍ត្រូវការហើយបាទអាចតំណតំណងអាចអឺអឺchat មកបានបងប្អូនបាទយើងគិតតម្លៃពិសេសបាទជូនពុកម៉ែបងប្អូនយើងសិនតែចង់បានណាបាទឥឡូវបច្ចេះបងប្អូនយើងបានស្ដាប់សលេងបន្តិចបងប្អូនសលេងអែមមែនតើបងប្អូនសិនស្ងាត់ឈឹងបងប្អូនអែមបងប្អូនមានកាងការពារបងប្អូនណាបាទកាងការពារដួលបាទប្រព័ន្ធហ្វ្រាំង ABS បាទស្អាតបងប្អូនណាបាទកបាំងមុខចំពោះមុខកបាំងខ្យល់វែងបងប្អូនបាទបងប្អូនត្រូវការឲ្យអាចតំណតំណងអាច chat បានបងប្អូនណាបាទយើងគិតតម្លៃពិសេសជូនបងប្អូនបាទអញ្ចឹងត្រូវការចាប់អារម្មណ៍បាទតំណតំណង chat មកបានអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំ។